ហ៊ុនម៉ាណែតរបបហ៊ុនសែនហ្នឹងគឺអេដួលរលំនៅចុងឆ្នាំហ្នឹងហើយហេតុអីបានរបបហ៊ុនសែនហ្នឹងក៏ដួលរលំបាទបើយើងមកមើលប្រទេសជិតខាងនិងនៅលើឆាកអន្តរជាតិរងគ្រោះនៅក្នុងប្រទេសខ្មែរយើងនឹងបាទប្រទេសជិតខាងនឹងប្រទេសថៃប្រទេសម៉ាឡេប្រទេសឥណ្ឌូនេស៊ីអឺប្រទេសចិនប្រទេសឥណ្ឌាប្រទេសអីហ្នឹងនៅអាស៊ីហ្នឹងគឺរងគ្រោះនឹងប្រទេសខ្មែររងគ្រោះនឹងការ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 ឆបោកឧក្រិដ្ឋកម្មការជួញដូរមនុស្សហ្នឹងហើយប្រជាពលរដ្ឋអាមេរិកនោះបាត់បង់ប្រមាណជាង15,000លាននោះអញ្ចឹងរបបហ៊ុនសែនហ្នឹងគ្មានអាណាគ្រប់គ្រងទេនៅឯកោអឺសប្ថ្ងៃហ្នឹងនៅក្នុងពួកកែបនៅក្នុងដងដូចខ្ញុំថាអញ្ចឹងពួកហ្នឹងពួកមត្តបស្វាទេពួកហ្នឹងបាទដល់ពេលចុងក្រោយទៅតែប្រទេសជិតខាងហ្នឹងក៏រងគ្រោះនៅក្នុងរបបហ៊ុនសែនដែរដល់អញ្ចឹងគ្មានអាណាទៅគ្រប់គ្រងរបបហ្នឹងទេដល់អញ្ចឹងរបបហ្នឹងវាត្រូវវាដួលរលំហើយបាទគេអត់មានគេអត់មានណែបដោយឲ្យតកូលហ៊ុននៃមកសបាយហឺហានឹងជីវិតហឺហានឹងអំណាចអីទៀតទេអត់មានអីមកបង្ហាញអីគ្រឿងអលង្ការបាទវាសួរផាតវាសួរហេសផាតស្មាននេះអត់តាន់ដេកទេមិនស្មានបាទសផាតទេគេមកមកប្រតិកម្មរឿងប្រាក់តខុនតិចបាទព័ត៌មានក្តៅក្តៅប្រាក់តខុនថាទឹកដីដែលទឹកដីខ្មែរយើងដែលបាត់បង់ប្រមាណជាង50តំបន់ហ្នឹងលោកប្រាក់តខុនថាបាត់បង់បន្តិចបន្តួចទេកាត់ឲ្យគេបដ ாய் បាទអញ្ចឹងជនភៀសសឹកបាទយើងអាណិតជនភៀសសឹកនោះដែលរស់នៅក្នុងជំរំនៅរស់នៅក្នុងតង់ភ្លៀងមួយមេលិចបាទអញ្ចឹងប្រជាពលរដ្ឋហ្នឹងក៏ខំប្រឹងជនភៀសសឹកហ្នឹងក៏ខំប្រឹងរងទន្ទឹងចាំថាជំរុញឲ្យរបបហ៊ុនសែនហ្នឹងឲ្យដាក់ពាក្យប្តឹងហ្នឹងអាគាត់បានទឹកដីអាគាត់បានទៅរស់នៅលើទឹកដីគាត់វិញណាបាទជនភៀសសឹកគឺខំសង្ឃឹមទៅលើរបបហ៊ុនសែនទៅដល់ចុងក្រោយនេះប្រាក់តខុនគាត់ថាអឺទឹកដីខ្មែរ50តំបន់ហ្នឹងគឺទឹកដីបាត់បង់បន្តិចបន្តួចទេហ្នឹងឲ្យកាត់ឲ្យគេបណ្ដោយបាទដល់អញ្ចឹងបាទដល់អញ្ចឹងជនភៀសសឹកខ្មែរនៅក្នុងប្រទេសនៅក្រៅប្រទេសហ្នឹងដល់ពេលហ្នឹងបាទបាទអូហ្នឹងហើយហ្នឹងហើយទើបទើបក្រោកហ្នឹងហើយអូមក6ព្រឹកចឹងខាងហ្នឹងចាទៅលឿនណាស់បើបាក់ខាងហ្នឹងមក6ព្រឹកខ្ញុំសុផាតអើយខានឡាយយូរដែរព្រះសម្បុកខូចអស់ហើយបង្កើតបង្កើតព្រះសម្បុកឥឡូវហ្នឹងពី2ខែបង្កើតព្រះសម្បុកភ្លាមគម្រប់60ថ្ងៃបានក្រុមហ៊ុនបើកឲ្យឡាយបាទឥឡូវនឹងព្រះសម្បុកអត់ដូចមុនទេអត់ដូចមុនយើងបង្កើតបានតែមួយអាទិត្យអីយើងឡាយបានបាទតែឥឡូវអត់ទេក្រុមហ៊ុនព្រះសម្បុកបាទរៀបសួរណាណានរៀបសួរអញ្ចឹងនៅក្នុងរបបហ៊ុនសែននេះក្រុមហ៊ុននៅស្រុកខ្មែរនេះគឺដួលរលំអស់ហើយបាទឥឡូវហ្នឹងមកដល់ប្រព័ន្ធធនាគារមីក្រូហិរញ្ញវត្ថុហ្នឹងក៏ដួលរលំដែរដូចជាធនាគារចិនស៊ីធនាគារអាតូព្រេនគ្រប់ហ្នឹងក៏ឥឡូវហ្នឹងមកធនាគារចុងក្រោយនេះមួយទៀតហើយបាទធនាគារ A APD ក៏ដួលរលំដែរអតិថិជននឹងទៅបើកលុយបើកអត់បានទេអញ្ចឹងហ៊ុនសែនគាត់នៅដំណាក់កាលនៅពេលនេះគាត់ធ្វើស៊ីហើយបាទពីលស៊ីពីលហើយគាត់ធ្វើស៊ីពីលស៊ីពីលនឹងតាមរូបភាពពីលស៊ីពីលនឹងគាត់ធ្វើស៊ីតាមធនាគារនឹងបាទបកកលុយឬមួយអេបិទប្រព័ន្ធធនាគារនឹងដើម្បីយកលុយពីធនាគារនឹងទៅបើកប្រាក់ខែគ្រូប្រាក់ខែទាហានដើម្បីការពារអំណាចគាត់បន្តបន្តទៅមុខទៀតបានមួយខែមួយខែទៀតណាបាទវាសួរណាត់ណាត់វាសួរអញ្ចឹងព័ត៌មានថ្ងៃនេះមានរបបហ៊ុនសែនហ្នឹងគឺចិត្តដួលរលំហើយមិនដឹងជាទៅខ្ចីបលនណាពឹងពាក់នណាបានទេបាទប៉ុន្តែរឿងរឿងថ្មីថ្មីនៅដំណាក់កាលចុងក្រោយនេះ គឺប្រទេសបារាំងគឺដាក់សពាតខ្លាំងណាបាទដាក់សពាតទៅលើរបបហ៊ុនសែនណាបាទថ្មីថ្មីហ្នឹងអេប្រទេសបារាំងគេដាក់សពាតទៅលើរបបហ៊ុនសែននឹងខ្លាំងណាបាទគេដាក់សពាតលើរបបហ៊ុនសែនហ្នឹងគេដាក់អាសានវ៉ាតឲ្យទៀតបាទគេដាក់អាសានវ៉ាតឲ្យទៀតអញ្ចឹងហ៊ុនសែនគេត្រូវតែដកគេត្រូវតែបញ្ចប់ហើយបាទបើពេលបារាំងចេញមុខហើយបាទហេតុអីបានបារាំងចេញមុខបងប្អូនខ្មែរយើងបារាំងបើនិយាយចំណាបារាំងបើពេលយើងលើកថយក្រោយទេហេតុអីបានដំណាក់កាលចុងក្រោយនេះបារាំងដាក់សពាតទៅលើរបបហ៊ុនសែននឹងឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់ឲ្យមុនខែវិច្ឆិកាខែវិច្ឆិកាហ្នឹងគឺខែ11ឲ្យដោះលែងឲ្យមុនខែវិច្ឆិកានឹងកិច្ចប្រជុំកម្ពុជានៅស្រុកខ្មែរយើងហ្នឹងបាទហេតុអីបានបារាំងបើវិញនិយាយចំបងប្អូនខ្មែរយើងបារាំងមានបារាំងមហាអំណាចមួយដែរបើវិញយើងនិយាយចំបារាំងវាមានឥទ្ធិពលជាងអាមេរិកទៀតសម្រាប់ប្រទេសខ្មែរយើងបាទបានតែមហាអំណាចពិភពលោកហ្នឹងគឺអាមេរិកតែយើងចង់និយាយថាបារាំងហ្នឹងគឺសំខាន់ណាស់តាក់ទងនឹងរឿងប្រទេសខ្មែរយើងនោះបារាំងគឺមានឥទ្ធិពលទី1បារាំងធ្លាប់ដាក់អាណានិគមនៅលើស្រុកខ្មែរយើងបាទអាហ្នឹងយើងនិយាយចោះក្បាលបន្តិចទៅទី2បារាំងគឺជាសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាព23ដុល្លារនៅទីក្រុងប៉ារីសបាទបារាំងជាប្រធានសហប្រធានឥណ្ឌូនេស៊ីគឺអនុប្រធានបាទអញ្ចឹងនៅក្នុងនៅទាំងអស់ហ្នឹងអញ្ចឹងនៅក្នុងលក្ខខណ្ឌដែលបារាំងជាប្រធានប្រទេសចុះហត្ថលេខីហ្នឹងអញ្ចឹងប្រទេសខ្មែរយើងហ្នឹងគឺអន្តរជាតិគេដាំដើមឈើលទ្ធិប្រជាធិបតេយ្យនៅលើស្រុកខ្មែរនៅប្រទេសខ្មែរយើងហ្នឹងបាទយើងមានអាកិច្ចព្រមព្រៀង23ដុល្លារនៅទីក្រុងប៉ារីសហ្នឹងបាទបារាំងអន្តរជាតិគឺជំនួយមួយឆ្នាំរាប់ពាន់លានហ្នឹងហ៊ុនសែនយកទៅជំនួយគេចុងក្រោយមកបាទមករំលាយគណៈបក្សសង្គ្រោះជាតិមកធ្វើកុម្មុយនីសផ្ដាច់ការអញ្ចឹងបារាំងគេអត់ព្រមទេបាទអន្តរជាតិគេអត់ព្រមទេណាបាទអន្តរជាតិគេខំប្រឹងដាំឈើលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរហើយយើងទៅរំលាយយើងទៅរំលាយលទ្ធិប្រជាធិបតេយ្យមិនធ្វើកុម្មុយនីសផ្ដាច់ការអញ្ចឹងបារាំងអន្តរជាតិគេអត់ព្រមទេអាហ្នឹងទី2ទី3រឿងអីរឿងតាក់ទងនឹងរឿងសម្លាប់លោកលីមគីមយ៉ាបាទសម្លាប់លោកលីមគីមយ៉ាឆ្នាំទៅហ្នឹងក៏បារាំងនិងថៃហ្នឹងក៏មេធាវីនិងមេធាវីហ្នឹងគឺទំនាក់ទំនងគ្នាគេប្តឹងផ្ដាល់គេដាក់សពាតទៅលើរបបហ៊ុនសែនហ្នឹងឲ្យបកគលអាពេជ្រកំសុននិងអាលីរតនៈហ្នឹងបកគលឲ្យថៃបកគលឲ្យបារាំងបាទតាក់ទងនឹងសម្លាប់លោកលីមគីមយ៉ាឯអាដាមគាត់ជាជនជាតិបារាំងបាទអញ្ចឹងហ៊ុនសែនហ្នឹងក៏នៅក្នុងតាក់ទងនឹងរឿងហ្នឹងតាក់ទងនឹងរឿងប្តឹងផ្ដាល់គប់ប្របែកនៅមុខរដ្ឋសភាឆ្នាំ97ទៀតបាទនៅក្នុងវងបាតកម្មដឹកនាំដោយលោកប្រធានសំរងស៊ីបាទស្លាប់7 8 10នាក់របួស2 300នាក់អញ្ចឹងសំណុំរឿងកាត់សេចក្តីហ្នឹងនៅនឹងតុលាការបារាំងហ្មងបាទអញ្ចឹងបារាំងត្រូវលូកដៃបារាំងគេបានតែខ្ញុំខ្ជិលនិយាយឲ្យវាអស់ពេកទៅបានតែគ្រាន់តែថាបារាំងគេដាក់សារនវត្តឲ្យហ៊ុនសែនហើយឲ្យដោះលែងអ្នកទោសទាំងអស់ឲ្យមុនខែ11ខែវិច្ឆិកាឲ្យមុនខែវិច្ឆិកាហើយនឹងឲ្យមុនកិច្ចប្រជុំកម្ពុជាបាទកិច្ចប្រជុំកម្ពុជាកិច្ចប្រជុំកម្ពុជាដឹកនាំដោយបារាំងហ្នឹងអាហ្នឹងគេអាចលើក23ដុល្លារបាទកិច្ចប្រជុំកម្ពុជាហ្នឹងគឺកិច្ចប្រជុំដើម្បីកោះ បាទកោះ23ដុល្លារនឹងឲ្យរស់ឡើងវិញណាបាទកិច្ចប្រជុំហ្នឹងគឺប្រជុំអាកិច្ចព្រមព្រៀង23ដុល្លារមកអញ្ចឹងបានតែបារាំងដាក់សារវត្តឲ្យហ៊ុនសែនហ៊ុនសែនគឺគេចាប់មកនៅក្នុងឆ្នាំហ្នឹងគឺបារាំងគេដាក់សម្ពាធលើរបបហ៊ុនសែនខ្លាំងណាស់ហើយគេដាក់អាសានវត្តឲ្យគាត់មកត្រូវតែមកដោះលែងអ្នកទោសនយោបាយហើយហ៊ុនសែនគេអញ្ចេះបងប្អូនខ្មែរយើងខ្ញុំលើកយកមកវិភាគចំណុចហ្នឹងបន្តិចចុះហេតុអីបានបារាំងនឹងអេមកដាក់អាសានវត្តឲ្យហ៊ុនសែនហើយដាក់សម្ពាធលើហ៊ុនសែនហើយដាក់អាសានវត្តឲ្យហ៊ុនសែនឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់អញ្ចឹងបារាំងគេត្រូវការមករៀបចំប្រទេសខ្មែរជាសាថ្មីបាទបារាំងគេត្រូវការរៀបចំប្រទេសខ្មែរយើងជាសាថ្មីអញ្ចឹងហ៊ុនសែនហ្នឹងត្រូវតែគេបញ្ចប់នៅចុងឆ្នាំ2026ហ្នឹងបាទគេបញ្ចប់របបហ៊ុនសែនហ្នឹងនៅក្នុងឆ្នាំ2026ហ្នឹងចូល2027គេនឹងរៀបចំបោះឆ្នោតមេឃុំបាទហ៊ុនសែនហ្នឹងគឺគុំនេះហ្នឹងគឺគេគេការបោះឆ្នោតការបោះឆ្នោតមេឃុំឆ្នាំ2027ហ្នឹងគឺហ៊ុនសែនហ្នឹងគឺគេអត់ឲ្យចូលរួមបោះទេតែបោះស្អីទៀតបើយើងមេដឹកនាំប្រជាការហើយហ្នឹងបកពួកហ៊ុនសែននិងបកប្រជាជនវាចូលនៅក្នុងបញ្ជីខ្មៅអន្តរជាតិឲ្យអញ្ចឹងគុំនេះគេត្រូវតែគេបញ្ចប់មកហ៊ុនសែនហ្នឹងគេត្រូវបញ្ចប់តកូលហ៊ុននិងហ៊ុនសែនហ្នឹងគេត្រូវបញ្ចប់គាត់នឹងឬមួយគេចាប់គាត់នឹងនៅមុនអឺនៅនៅនឹងចុងឆ្នាំ2026ហ្នឹងមកបាទដល់ចូល2027អាហ្នឹងបានយើងរៀបចំការបោះឆ្នោតមេឃុំបាទអញ្ចឹងនៅក្នុងចុងឆ្នាំហ្នឹងមានកិច្ចកម្ពូលប្រជុំពិសេសបាទដល់កិច្ចកម្ពូលប្រជុំពិសេសហ្នឹងដល់ប្រជុំរួចហ្នឹងប្រជុំនៅក្នុងខែ11 12ហ្នឹងអេរដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលអេកម្ពុជាឯករាជ្យ23ដុល្លារហ្នឹងវិលចូលស្រុកបាត់ហើយបាទតែគេតែបារាំងកោះប្រជុំមកកិច្ចព្រមព្រៀង23ដុល្លារឡើងជាសារថ្មីមកនៅក្នុងអេប្រជុំរួចមកគេបាទអន្តរជាតិនឹងគេដឹកនាំរដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារនឹងដើម្បីទៅរៀបចំការបោះឆ្នោតឃុំបងប្អូនខ្មែរយើងនយោបាយបងប្អូនខ្មែរយើងយើងឲ្យចេះតាមដាននយោបាយតើហេតុអីហេតុអីបានគេដាក់បលិសបលិសអន្តរជាតិនៅស្រុកខ្មែរតើហេតុអីបានគេដាក់បលិស FBI នៅស្រុកខ្មែរបាទគេនយោបាយអន្តរជាតិណាគេទៅគៀបអាខាងក្នុងហ្នឹងឡើយរឹងអស់ហើយបាទបលិសអន្តបលិសអន្តរជាតិបលិស FBI គេបញ្ជូននៅស្រុកខ្មែរតាំងពីខែតាំងពីចុងឆ្នាំ2025តាំងពីខែ10ខែ9គេបញ្ជូនទៅហ្នឹងបាទគេបញ្ជូនទៅគេប្រឹងគេទៅបញ្ចប់របបហ៊ុនសែនហ្នឹងហើយបាទអាហ្នឹងគេបើយើងនិយាយចំទៅអាហ្នឹងគេទៅរៀបចំទៅរៀបចំផ្លូវឲ្យរដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារចូលបាទគេទៅបរឹងខាងក្នុងនឹងស្រេចហើយបាទតែបងប្អូនខ្មែរយើងខ្លះអត់ដឹងទេបាទគ្រាន់តែខ្ញុំប្រហើបត្រង់ត្រង់នឹងបន្តិចបាទគេទៅរៀបចំមុនអញ្ចឹងបាននយោបាយរឿងជាតិយើងខំប្រឹងមកតាមដានតាមដានឲ្យស៊ីជម្រៅបន្តិចបាទកុំចាំនឹងគេនិយាយចំចំមកអញ្ចឹងតើហេតុអីណែបងប្អូនខ្មែរយើងគិតចេះបលិសអន្តរជាតិនិងបលិស FBI នៅលើពិភពលោកហ្នឹងគេមិនងាយបញ្ជូនទេណាបាទនៅលើពិភពលោកហ្នឹងគេខ្លាចណាស់គេខ្លាចប្រទេសមហាអំណាចប៉ូលីសអន្តរជាតិហ្នឹងគេបញ្ជូនទៅប្រទេសណានីមួយនីមួយហ្នឹងគឺត្រូវគេត្រូវទៅបញ្ចប់របបហ្នឹងហើយបាទបើពីនៅប្រទេសឥឡូវយើងនិយាយប្រៀបធៀបដូចប្រទេសខ្មែរយើងអឺប៉ូលីសអន្តរជាតិប៉ូលីស FBI ហ្នឹងគេបញ្ជូនទៅហើយអាបញ្ជូនទៅតាក់ទងនឹងរឿងអីតាក់ទងនឹងរឿងមេដឹកនាំផ្ដាច់ការរំលោភសិទ្ធិមនុស្សអាហ្នឹងទី1ទី2តាក់ទងនឹងរឿងឧក្រិដ្ឋកម្មឆ្លងដែនឬមួយឧក្រិដ្ឋកម្មអេការឆបោកតាមប្រព័ន្ធអនឡាញ បាទមិនឃើញអាមេរិកវាបាត់លុយជាង15,000លានទេពិភពលោករងគ្រោះនៅក្នុងរបបហ៊ុនសែនបាទគ្រាន់តែជនជាតិឥណ្ឌានោះ5000នាក់រស់រងគ្រោះនៅក្នុងរបបហ៊ុនសែនរងគ្រោះនៅក្នុងប្រទេសខ្មែរយើងពិភពលោកគេរងគ្រោះប្រជាពលរដ្ឋគេរងគ្រោះនៅស្រុកខ្មែរយើងបាទដល់អញ្ចឹងអឺគេបញ្ជូនប៉ូលីស FBI មកបាទគេបញ្ជូនប៉ូលីសអន្តរជាតិមកបាទតែគេបញ្ជូនប៉ូលីសអន្តរជាតិទៅអីគឺគេទៅបញ្ចប់របបហ្នឹងហើយបាទអញ្ចឹងអញ្ចឹងបងខ្មែរឥឡូវបាទនិយាយបាទនយោបាយគឺគេដឹងអញ្ចឹងអញ្ចឹងបានតែគាត់ខ្ញុំប្រហើបក្បាលក្បាលបន្តិចទៅខ្ជិលទៅអត្ថាធិប្បាយអីឲ្យវែងវិញប្រហើបក្បាលក្បាលអញ្ចឹងរបបហ៊ុនសែនហ៊ុនសែនដូចខ្ញុំតែហ៊ុនសែនគេដាក់ប៉ូលីស FBI គេដាក់ប៉ូលីសអន្តរជាតិហ្នឹងបាទដល់គេបញ្ជូនប៉ូលីស FBI ប៉ូលីសអន្តរជាតិឥឡូវហ្នឹងបារាំងហ្នឹងគេចេញគេដាក់សពាតលើរបបហ៊ុនសែនគេដាក់អាសានបាតឃើញអីបាទអញ្ចឹងមុនដំបូងគេបញ្ជូនទៅប៉ូលីសបញ្ជូនប៉ូលីស FBI ប៉ូលីសអន្តរជាតិប៉ូលីស FBI ប៉ូលីសអន្តរជាតិហ្នឹងកិច្ចការងារអន្តរជាតិអាហ្នឹងប្រព័ន្ធគេបើខ្មែរយើងប្រព័ន្ធគេបាទគាត់តែផ្នែកផ្នែកមួយប៉ូលីសអន្តរជាតិមួយប៉ូលីស FBI ប៉ូលីសអាមេរិកទៅបាទគាត់តែគេសហការគ្នាធ្វើការជាមួយគ្នាបាទអញ្ចឹងឡើងអញ្ចឹងឡើងគេដឹងគេដឹងថារបបហ៊ុនសែនគេរបបហ៊ុនសែនហ្នឹងគេគេបញ្ជូនកម្លាំងទៅនឹងគេទៅតាមដានតែហ៊ុនសែនហ្នឹងនៅជ្រកក្នុងរុនរុនកន្លែងណាកន្លែងណាគឺគេតាមដានគេវែកគេដឹងទាំងអស់បាទដល់ពេលវេលាដល់ពេលវេលាគេចាប់គឺគេឲ្យគឺគេគឺគេប្រកាសមុនហ្មងបាទគេប្រកាសគេដាក់សម្ពាធគេឲ្យអាសានបាតបើខ្មែរយើងយើងមើលអាមេរិកយើងអាមើលអាមេរិកចាប់អាប្រទេសអាម៉ាធូរ៉ូអឺចាប់អាចាប់អាម៉ាធូរ៉ូមេដឹកនាំប្រជាការនៅប្រទេសវេណេស៊ុយឡាហ្នឹងឃើញរយៈពេល3ខែហ្នឹងបាទអាមេរិកឲ្យដាក់សម្ពាធបញ្ជូនកម្លាំងដាក់សម្ពាធអឺឲ្យពេលវេលាវាបាទឲ្យពេលវេលាវានឹងឲ្យក្រុមគ្រួសារប្រពន្ធកូនវានឹងបាទរស់នៅប្រទេសណាក៏ទៅទៅបាទអញ្ចឹងគេឲ្យអាសានវ៉ាតគេឲ្យពេលវេលាបានតែពួកវាវាវាស្រឡាញ់នឹងអំណាចមេមេដឹកនាំប្រជាការវាស្រឡាញ់នឹងអំណាចបាទដល់គេដាក់អាសានវ៉ាតអញ្ចឹងដល់ពេលវេលាគេចាប់ញ៉ិចអាមេដឹកនាំប្រជាការគឺគឺគេចាប់ចឹងហ្មងតែអ្នកឯងតែអ្នកឯងអត់ធ្វើតាមគេគេចាប់គេចាប់យកទៅកាត់ទោសចឹងពួកហ្នឹងពួកមេដឹកនាំប្រជាការគឺគឺចឹងទៅគឺគេចាប់ចឹងគេចាប់យកទៅកាត់ទោសចឹងបាទអាហ្នឹងអាហ្នឹងអាហ្នឹងបើទី1គេចាប់ទៅកាត់កាត់ទោសទី2បើពេលអ្នកឯងខ្លាំងខ្លាំងដោយអារម្មណ៍ខ្លាំងដោយអារម្មណ៍គេតាមគប់តិចហ្មងមេដឹកនាំប្រជាការហ្នឹងប្រមាណមេមន្ត្រីក្រាក់ក្រាក់ហ្នឹង50 50 60នាក់ហ្នឹងមេដឹកនាំនៅប្រទេសអារ៉ង់ឃើញអាមេរិកនិងអ៊ីស្រាអែលឃើញបាទគេកំពុងដាក់កម្លាំងដាក់ទ័ពទៅឃើញសម្លាប់ចង់អស់លីងហ្នឹងពួកអាមេដឹកនាំផ្ដាច់ការហ្នឹងបាទអញ្ចឹងមេដឹកនាំផ្ដាច់ការមានពីរផ្លូវបើពេលអ្នកឯងខ្លាំងអាហ្នឹងគេអត់មានតែកាត់ទោសទេអាហ្នឹងគេបញ្ជូនវាទៅស្រុកដើមវិញហ្មងបាទបើពេលថាអ្នកឯងអឺអឺមិនមិនខ្លាំងទេអាហ្នឹងគេចាប់យកទៅទៅដាក់គុកបាទនឹងហើយបងនិយាយនិយាយពីរឿងនិយាយពីរឿងហ្នឹងបើខ្មែរយើងខ្ញុំខ្ញុំឃើញមេដឹកនាំមេដឹកនាំផ្ដាច់ការនៅប្រទេសគុយបានៅប្រទេសគុយបានិងអាប្រទេសវេណេស៊ុយឡាហ្នឹងគឺវានៅនៅហ្វីបអាមេរិកដូចគ្នាបាទវានៅជិតប្រទេសអាមេរិកដូចគ្នាវានៅហ្វីបអាមេរិកាដូចគ្នាហ្វីបអាមេរិកដូចគ្នាបាទវាអាអាប្រទេសអាអាប្រទេសគុយបាហ្នឹងក៏នៅក៏នៅជាប់នឹងអាព្រំដែនទឹកនឹងជាប់គ្នាដែរជាមួយអាអាប្រទេសអាអាវេណេស៊ុយឡានិងអាម៉ាសេរ៉ូហ្នឹងបាទដល់ចាប់អាម៉ាសេរ៉ូយកទៅកាត់ទោសទៅអាមេរិកទៅវាយអារ៉ង់ទៀតឥឡូវមកគម្រាមអាម៉ាសេរ៉ូណាអាម៉ាសេរ៉ូទៅភ័យបាទបាទរោដល់វាគ្នាភ័យគ្នាគ្នារត់ទៅថ្វាយគុំអាមេរិកអញ្ចឹងបើមើលខ្មែរយើងនៅក្នុងសារនយោបាយ នៅក្នុងសារនយោបាយដែលអាមេរិកទៅបញ្ចប់មេដឹកនាំផ្ដាច់ការនៅប្រទេសអារ៉ង់នេះគឺអាមេរិកទៅបញ្ចប់មេដឹកនាំផ្ដាច់ការអារ៉ង់បាទគេទៅបញ្ចប់អាហ្នឹងហើយអាមេរិកពមៀនទាំងអស់ឲ្យទៅចំពោះថាមេដឹកនាំផ្ដាច់ការបាទគេទៅកំទេចអារ៉ង់ហ្នឹងគឺគេកំទេចអាប្រទេសធំធំហ្នឹងហើយគេមកពមៀនអាប្រទេសតូចតូចបាទមានសួរតាគេមកគេមកគេគេទៅបញ្ចប់អាប្រទេសធំធំហើយគេមកពមៀនអាប្រទេសតូចតូចអាប្រទេសតូចតូចអាហ្នឹងដល់ពេលវេលាគេញ៉ាំងហ្មងដោយហ៊ុនសែនដល់ពេលវេលាគេអូសកវាយកទៅកាត់ទោសមកដោយហ៊ុនសែននេះហ៊ុនសែនឯអមេរនាំផ្ដាច់ការនៅប្រទេសគុយបាហ្នឹងណាបាទតកូលហ៊ុនហ្នឹងដល់ពេលវេលាគេអូសកយកទៅកាត់ទោសមកពួកអាមេរនាំផ្ដាច់ការហ្នឹងគេគ្មានទៅឲ្យតម្លៃអីទេបាទដល់ពេលវេលាគេញ៉ឹងគេអូសកឯងចឹងបាទហ៊ុនសែនថ្ងៃហ្នឹងដេករួញដេកថេដេកនៅក្នុងរុនបាទដល់ពេលវេលាអាហ្នឹងអាហ្នឹងដូចយើងមកប្រៀបធៀបដោយប្រទេសវេណេស៊ុយឡាប្រទេសគេធំផងប្រទេសគេធំហើយប្រទេសគេលំដាប់ប្រេងទី1ពិភពលោកទៀតបាទគេទៅតែមានណាសំណាញ់មេឃអីពិតប្រកបរបស់គេហើយប្រទេសខ្មែរយើងមានស្អីសំណាញ់មេឃមានតែសំណាញ់មេឃខ្យល់ទេប្រទេសខ្មែរយើងការដឹកនាំដោយហ៊ុនសែនចេះធ្វើស្អីធ្វើដូចចកឹះធ្វើមិនបានផងហ្នឹងនៅក្នុងការដឹកនាំហ៊ុនសែនហ្នឹងរស់រសាសុំទៀនគេស៊ីហ្នឹងទៅណាទៅសុំទៀនសុំទៀនគេស៊ីលក់ជាតិស៊ីបោកប្រាស់គេស៊ីហ្នឹងទៅហ៊ុនសែនណាបងប្អូនខ្មែរយើងការដឹកនាំដោយហ៊ុនសែនណាទី1លក់ធនធានទ្រព្យសម្បត្តិជាតិស៊ីទី2ប្លន់ដីប្រជាពលរដ្ឋទី3បោកប្រាស់អន្តរជាតិដើម្បីហ៊ុនសែនមកមកមករក្សាកាន់អំណាចហ្នឹងបោកប្រាស់អន្តរជាតិហ្នឹងទៅសុំទានគេផងទៅយកឈ្មោះខ្មែរយើងហ្នឹង6 7 10លានអ្នកហ្នឹងដើរស្ពាយដើរសុំទានគេដើរខ្ចីបុលគេនៅលើឆាកអន្តរជាតិឃើញទេបាទហើយយកអាផ្លូវថ្នល់ណាបន្តិចតួចបន្តិចតួចនិយាយដល់ហ្នឹងបើខ្មែរយើងកាលពីមុនកាលពីច្រើនឆ្នាំដែរផ្លូវពីស្វាយទៅសៀមរាបបាទខ្ញុំជិះឡានខ្ញុំកាលហ្នឹងខ្ញុំលើកកន្លែងហ្នឹងតិចអេឆ្នាំ2000អញ្ចឹងដូចបាទឆ្នាំ2005ហើយ2006 2007អញ្ចឹងឆ្នាំខ្ញុំភ្លេចដែរបានតែខ្ញុំចាំបានថាខ្ញុំសួរគេជិះឡានណាខ្ញុំសួរគេកាលហ្នឹងខ្ញុំមិនសូវជាចូលរួមកិច្ចការសង្គមអីអេជ្រៅយើងអត់សូវយល់ដឹងអីស៊ីជម្រៅអីច្បាស់ដូចឥឡូវទេកាលហ្នឹងខ្ញុំសួរគេជួយហើយហើយហេតុអីបានផ្លូវពីស្វាយទៅប៉ោយប៉ែតហ្នឹងហេតុអីបានអត់ព្រមធ្វើឲ្យយើងសួរគេអញ្ចឹងតើហេតុអីអឺហើយទេសចរទៅពីថៃទៅនឹងទេសចរទៅពីថៃទៅនឹងប៉ោយប៉ែតទៅស្វាយទៅស្វាយគេទៅដើរលេងទេសចរនៅសៀមរាបបានតែផ្លូវពីស្វាយទៅសៀមរាបហ្នឹងផ្លូវវាអាលាក់វាអាលាក់ខ្ញុំថាជួយហើយមិនផ្លូវគេក្រៅពីកន្លែងហ្នឹងឃើញពីប៉ោយប៉ែតពីប៉ោយប៉ែតទៅស្វាយឃើញផ្លូវគេល្អហើយហេតុអីបានពីស្វាយទៅសៀមរាបអត់ព្រមធ្វើឲ្យល្អផ្លូវអូយផ្លូវអាលាក់កលុកលាក់គេថាអាហ្នឹងទុកសុំទៀនគេហាយើងអត់ដឹងហ៎គេថាហ្នឹងរដ្ឋាភិបាលហ៊ុនសែនហ្នឹងយកអាផ្លូវថ្នល់កលុកកលុកហ្នឹងទៅថតអាហ្នឹងដើម្បីទៅសុំជំនួយគេទៅសុំទានគេនៅលើឆាកអន្តរជាតិហ៎ឲ្យយើងអត់ដឹងយើងអត់ដឹងថាមិនព្រមជួសជុលໄວផ្លូវអឺទេសចរពីស្វាយទៅសៀមរាបហ្នឹងបើផ្លូវទេសចរអង្គរវត្តហ្នឹងគេទៅរាល់ថ្ងៃឡានបើកហេតុអីមិនព្រមជួសជុលគេថាទុកអាផ្លូវកលិកលុកហ្នឹងតំណុកវាដើរសុំទានគេនឹកឃើញអីថាតែអូអានេះគំនិតខូចណាស់នឹកឃើញយើងនឹកឃើញបងប្អូនខ្មែរយើងគេប្រាប់យើងថាអូអានេះគំនិតខូចអានេះបោកគេហ្នឹងពួកអាមេដឹកនាំប្រជាការអានេះចេះតែដើរបោកប្រាស់គេស៊ីហ្នឹងបាទយកអាផ្លូវខូចផ្លូវកលុកយកកន្លែងនេះកន្លែងនោះទៅបង្ហាញប្រាប់គេទៅខ្ចីបុលគេទៅបាទអាហ្នឹងចឹងបងប្អូនខ្មែរយើង អញ្ចឹងហ៊ុនសែនបារាំងគេដាក់សារនបាតឲ្យហ៊ុនសែននឹងដោះលែងអ្នកទោសនយោបាយទាំងអស់ឲ្យមុនខែ11បាទឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់បារាំងដាក់សពាតដាក់សពាតខ្លាំងហើយដាក់សារនបាតឲ្យដោះលែងអ្នកទោសនយោបាយហ្នឹងឲ្យមុនខែ11ហើយនឹងឲ្យមុនកិច្ចកិច្ចកិច្ចប្រជុំកម្ពុជាឲ្យដោះលែងដាក់ទោសនយោបាយដល់ស្រុកខ្មែរឲ្យដោះលែងទាំងអស់ឲ្យមុនខែ11អញ្ចឹងវាអាចនៅក្នុងខែ11ហ្នឹងវាអាចប្រជុំកម្ពុជាពិសេសបាទវាអាចប្រជុំកម្ពុជាពិសេសនៅស្រុកខ្មែរហ្នឹងអាចដឹកនាំដោយបារាំងបាទអញ្ចឹងបារាំងបាទបារាំងគឺបារាំងមហាអំណាចមានឥទ្ធិពលខ្លាំងសម្រាប់ប្រទេសខ្មែរយើងបាទអញ្ចឹងហើយបានហ៊ុនសែនតកូលហ៊ុនសែនថ្ងៃក៏ដើរដល់ផ្លូវទាល់ច្រកតាបាទឥឡូវយើងនិយាយពីរឿងពលានយន្តហោះបន្តិចពលានយន្តហោះដែលជឿកុយយើងនេះបាទខ្ញុំឃើញគេផុសមកថាខ្ញុំនឹងរលើកលើកលើកយកមកនិយាយរឿងនឹងខ្លះពលានយន្តហោះដែលជឿកុយយើងហ្នឹងឥឡូវហ្នឹងដូចស្ងាត់ឲ្យជ្រាបអត់មានខ្ញុំឃើញគេថតហេតុអីបាទបងខ្មែរយើងហេតុអីនេះខ្ញុំមកតាមដានអារឿងអាតាក់តនអារឿងឯបាញ់សម្លាប់នៅកំពង់សោមនេះបាទបាញ់សម្លាប់មេឧក្រិដ្ឋកម្មឆបោកតាមប្រព័ន្ធអនឡាញហើយនឹងតកែកាស៊ីណូនៅកំពង់សោមនេះបាទនឹងតាក់តននឹងពៀលស៊ីពៀលទៅបាញ់ទាំងថ្ងៃបាញ់សម្លាប់ទាំងថ្ងៃដល់អញ្ចឹងវាផ្អើលពិភពលោកបាទដល់អញ្ចឹងដែលអ្នកទេសចរនៅលើឆាកអន្តរជាតិហ្នឹងកើតតែគេអត់ហ៊ានមកលេងនៅស្រុកខ្មែរបាទនិយាយបើខ្មែរយើងអាពេលខ្លះខ្ញុំបើកវងកញ្ចក់ទៅនឹងតិចអញ្ចឹងប្រទេសខ្មែរយើងដឹកនាំដោយមេដឹកនាំផ្ដាច់ការវាត្រូវទណ្ឌកម្មអន្តរជាតិហើយពិភពលោកហ្នឹងគេដឹងថានៅក្នុងប្រទេសខ្មែរយើងហ្នឹងគឺមានមេខ្លោងឆបោកការជួញដូរមនុស្សអញ្ចឹងក្រុមហ៊ុនយន្តហោះបាទក្រុមហ៊ុនយន្តហោះក្រុមហ៊ុននៅលើពិភពលោកហ្នឹងបើពេលប្រជាពលរដ្ឋនៅលើពិភពលោកនឹងចង់ទិញយន្តហោះឲ្យមកលេងនៅស្រុកខ្មែរហ្នឹងគឺក្រុមហ៊ុនហ្នឹងគឺគេប្រាប់បាទក្រុមហ៊ុនដែលលក់សម្បត្តិយន្តហោះហ្នឹងឥឡូវខ្ញុំឧទាហរណ៍ថាបុគ្គលកបុគ្គលកដោយជនជាតិស្វីសអីឬមួយជនជាតិអាល្លឺម៉ង់អីចឹងចង់មកដើរចង់ទិញសម្បត្តិយន្តហោះមកលេងស្រុកខ្មែរបាទដល់អញ្ចឹងក្រុមហ៊ុនយន្តហោះហ្នឹងគឺគេប្រាប់ឲ្យគេប្រាប់ថានៅប្រទេសខ្មែរអសន្តិសុខបាទមានការចាប់ចម្រិតការជួញដូរមនុស្សការបាញ់បោះទៅថ្ងៃអញ្ចឹងដល់អញ្ចឹងអ្នកក្រុមហ៊ុនលក់សម្បត្តិហ្នឹងក៏គេអត់លក់ឲ្យដែរហើយអ្នកដើរលេងហ្នឹងឮសូរថាអសន្តិសុខបាញ់បោះការជួញដូរមនុស្សធ្វើទរណកម្មមនុស្សហ្នឹងក៏គេអត់ហ៊ានមកដែរដល់ឥឡូវពលានយន្តហោះដែលជួនៅខេត្តកណ្ដាលហ្នឹងស្ងាត់ឲ្យជ្រាបអត់មានយន្តហោះចុះអញ្ចឹងយើងមើលអាចំណុចហ្នឹងបើខ្មែរយើងប្រទេសខ្មែរយើងសប្តាហ៍ថ្ងៃមានស្អីវិស័យកាត់ដេរវិស័យសំណង់វិស័យទេសចរដួលលំអស់បាទឥឡូវហ្នឹងនៅស្រុកខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងអត់មានយន្តហោះចុះទេបាទពីខ្មែរយើងចង់ជិះយន្តហោះអីនឹងចង់មកស្រុកថៃណោះទៅស្រុកយួនសិនបាទជិះឡានទៅស្រុកយួនទៅណោះទៅឡើងយន្តហោះនៅស្រុកយួនណោះបាទមកជិះមកស្រុកថៃអាពីថៃហ្នឹងក៏អញ្ចឹងដែរជិះយន្តហោះពីថៃហ្នឹងក៏ទៅចុះនៅស្រុកយួនដែរបាទស្រុកខ្មែរយើងលែងមានយន្តហោះចុះដល់អញ្ចឹងយើងមើលអាសញ្ញាហ្នឹងយើងមើលអាសញ្ញាប្រទេសខ្មែរជួបវិបត្តិសេដ្ឋកិច្ចវិបត្តិសង្គមចម្បោកចម្បល់សិទ្ធិក្រុមពួកចោរក្រុមពួកម៉ាហ្វៀបាញ់បោះអញ្ចឹងបាទហើយពិភពលោកគេអត់មកបាទហើយយើងយកមកមើលសប្តាហ៍ថ្ងៃនឹងទៀតសាំងគេទៅឡើងបើមើលខ្មែរយើងម្សិលមិញថ្ងៃមិញខ្ញុំតែទៅលេងស្រុកខ្មែរខ្ញុំនិយាយពីរឿងសាំងនឹងតិចគេនិយាយពីរឿងសាំងគេនិយាយនឹងរឿងហ្គាសផងហ្គាស អឺបាទហ្គាសហ្នឹងគេថា1លីត្រកាលមុនតែ800ទេអត់ដល់1000ទេឥឡូវឡើងហ្គាសឥឡូវឡើង1លីត្រ3000ជាងអូបាទហ្គាសហ្នឹងសម្រាប់លក់ឲ្យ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 តឡានទេបាទឥឡូវហ្នឹងសម្រាប់លក់ឲ្យទៅសម្រាប់ឲ្យតែចាក់ឡាននេះគេលក់ឲ្យបើពេលយើងជាកានហ្គាសហើយនឹងយើងទៅបញ្ចូលហ្គាសឥឡូវហ្នឹងគេអត់បញ្ចូលឲ្យទៀតបាទ1លីត្រឲ្យឡើង3000ជាងអហ្គាសបាទសាំងនឹងមកសុទ្ធបងប្អូនខ្មែរយើងខ្ញុំអត់ជឿគេសោះថ្ងៃមិញណាខ្ញុំតែទៅលេងស្រុកខ្មែរគេថាពីដើមមកសាំងសាំងថ្លៃជាងមកសុទ្ធបាទបានតែឥឡូវនេះឥឡូវនេះនៅមកសុទ្ធឡើងទៅ1លីត្រ7000ជាងសាំងតែ6000ទេពុយឥឡូវនោះលេងលេងលេងមកសុទ្ធបាទមកសុទ្ធដូចឡើងដល់7000នោះ1លីត្រមកសុទ្ធមកសុទ្ធឥឡូវថ្លៃជាងសាំងវាវាធម្មតាការខ្ញុំអឺដឹងការខ្ញុំដឹងនៅស្រុកខ្មែរវាសាំងវាថ្លៃជាងគេបាទមកសុទ្ធវាថោកដល់អញ្ចឹងឥឡូវហ្នឹងមកសុទ្ធវាបាទអាសាំងក៏ក្រអាមកសុទ្ធហ្នឹងក៏វាក្រទៀតបាទរបស់បើខ្មែររបស់ឲ្យតែរបស់ណាដែលដែលវាក្ររបស់វាវាក្រវាអត់សូវមានដល់អញ្ចឹងរបស់ហ្នឹងវាថ្លៃបាទដល់អញ្ចឹងឥឡូវហ្នឹងមកសុទ្ធហ្នឹងវាថ្លៃជាងតាដល់អញ្ចឹងយើងមើលសញ្ញាត្រង់ហ្នឹងដែលយើងហ៊ានកាក់យើងហ៊ានសន្និដ្ឋានថារបបហ៊ុនសែនដើរដល់ផ្លូវតល់ច្រករបបហ៊ុនសែនអឺចិត្តនឹងដួលរលំហ្នឹងយើងមើលសញ្ញាទាំងអស់ហ្នឹងបាទមកសុទ្ធ7000បាទមកសុទ្ធ7000អូសាំង5000ណាបាទសាំងហ្នឹង5000ហ្នឹង5000ដោយតំបន់ទេបងដោយកន្លែងទេបាទកន្លែងខ្លះមាន6000 6000ជាងក៏មានដែរអញ្ចឹងណាបាទបងប្អូនខ្មែរយើងអញ្ចឹងយើងមើលអាទាំងអស់ហ្នឹងណាយើងមើលអាបញ្ហានៅក្នុងសង្គមនឹងប្រជាពលរដ្ឋនឹងជំពាក់បំណុលធនាគារអាធនាគារអតិថិជននឹងទៅដកលុយធនាគារនឹងក៏ដកអត់ចេញទៀតបាទធនាគារនឹងក៏ដួលរលំបណ្ដាបណ្ដានឹងក៏ហ៊ុនសែននឹងក៏ធ្វើស៊ីអាធនាគារនឹងដើម្បីយកលុយទៅការពារអំណាចគាត់ហ្នឹងទី1ទី2វាត្រូវនឹងទណ្ឌកម្មទៀតដល់វាត្រូវនឹងទណ្ឌកម្មអន្តរជាតិវាប៉ះពាល់ទៅទៅលើធនាគារមីក្រូហិរញ្ញវត្ថុបាទដល់វាប៉ះពាល់លើធនាគារមីក្រូហិរញ្ញហិរញ្ញវត្ថុវាចុះវាជួបនឹងវិបត្តិសង្គមណែបងប្អូនខ្មែរយើងតែជួបវិបត្តិសង្គមគឺធ្ងន់ហើយហ្នឹងមេដឹកនាំផ្ដាច់ការហ្នឹងគឺដល់ពេលវាដួលរលំហើយបាទវាជួបវិបត្តិសង្គមមកយើងដោះស្រាយអត់ចេញផងយើងអត់មានលទ្ធភាពមកដោះស្រាយផងរឿងជាតិបាទអារឿងបាត់បង់ទឹកដីរឿងជនភៀសសឹករឿងប្រទេសជាតិបាត់បង់ហើយយើងអត់ព្រមប្តឹងការដឹកនាំយើងការដឹកនាំយើងដឹកនាំប្រទេសឲ្យប្រទេសជាតិបាត់បង់ហើយយើងអត់ព្រមអត់ព្រមប្តឹងអាហ្នឹងមេដឹកនាំក្បត់ជាតិអ្នកឲ្យដឹកនាំរបៀបម៉េចទឹកដីបាត់បង់អ្នកឲ្យអត់ប្តឹងអាហ្នឹងមិនក្បត់ជាតិតឡាការអន្តរជាតិមានតាអញ្ចឹងអ្នកឯងការដឹកនាំអ្នកឯងបាត់បង់ទឹកដីបាត់បង់ប្រទេសជាតិអ្នកឯងអត់ព្រមប្តឹងអាហ្នឹងឯងក្បត់ជាតិបាទដឹកនាំរបៀបម៉េចបាត់បង់ទឹកដីអត់ព្រមប្តឹងអាហ្នឹងហើយគេហៅថាមេដឹកនាំក្បត់អញ្ចឹងរបបហ៊ុនសែនហ្នឹងគឺដួលរលំហើយតកូលហ៊ុនហ្នឹងហើយកុម្មុយនីសគឺដួលរលំនៅពេលហ្នឹងហ្មងបាទដួលកុម្មុយនីសហ្នឹងគឺដួលរលំនៅតកូលហ៊ុនទៅតកូលហ៊ុនដួលតកូលហ៊ុនដួលរលំទៅកុម្មុយនីសអត់មានទេនៅស្រុកខ្មែរយើងបាទនៅស្រុកខ្មែរយើងអឺលែងមានកុម្មុយនីសទៀតហើយអញ្ចឹងបងប្អូនខ្មែរយើងយើងជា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 ប្រជាប្រដ្ឋខ្មែរជាឈាមខ្មែរបាទពូជអ្នកចម្បាំងខ្មែរពូជអង្គរអញ្ចឹងយើងខ្មែរស្រឡាញ់ខ្មែរយើងចេះមានការអនុគ្រោះឲ្យគ្នាអារឿងតូចតាចរឿងកពិចកប៉ុងកកប៉ុងអញ្ចឹងយើងបដោតជាផលប្រយោជន៍រួមរឿងជាតិមកបដោតជារឿងជាតិជាជាធំអញ្ចឹងជាតិយើងកំពុងតែលិចលង់អឺខ្មែរយើងកំពុងតែរងគ្រោះប្រទេសជាតិយើងកំពុងតែបាត់បង់អញ្ចឹងខ្មែរយើងសាមគ្គីគ្នាជាជាជាធ្លុងមួយអាហ្នឹងទី1ទី2យើងមានរដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារដឹកនាំដោយលោកប្រធានសំរងស៊ីអញ្ចឹងលោកប្រធានសំរងស៊ីហ្នឹងគឺជានាយករដ្ឋមន្ត្រីបាទនៃនៃរដ្ឋាភិបាល កម្ពុជាឯករាជ្យ23ដុល្លារអញ្ចឹងយើងមានរដ្ឋាភិបាលខ្មែរយើងពិតប្រាកដហើយនៅធ្វើកិច្ចការនៅលើឆាកអន្តរជាតិអញ្ចឹងខ្មែរយើងយើងឈ្នះនយោបាយនៅលើឆាកអន្តរជាតិហើយអញ្ចឹងពួកមេដឹកនាំផ្ដាច់ការហ្នឹងគឺវាដួលរលំនៅខែខាងមុខឆាប់ឆាប់ហ្នឹងហើយអត់យូរទេបបោខ្មែរយើងអញ្ចឹងហ៊ុនសែនមិនដឹងទៅរលុយណាទេនៅដំណាក់កាលនៅពេលនេះ។